Honorables ASEAN Ministers for Science and Technology and Innovations, His Excellency Dr. Cao Kum Huan, Secretary General of ASEAN, distinguished guests, delegates of ASEAN and dialogue partners, Excellencies, ladies and gentlemen, it is indeed my pleasure to open the 20th ASEAN Ministerial Meeting on Science, Technology and Innovations, AMSTI 20. As Cambodia takes the chairmanship of the world, ផ្នែកនេះក្នុងឆ្នាំ2024ខ្ញុំក៏សូមថ្លែងអំណរគុណនិងស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះគណៈប្រតិភូទាំងអស់មកកាន់ទីក្រុងអង្គរទឹកដីបុរាណដ៏ស្រស់ស្អាតរបស់យើងនេះគឺជាភស្តុតាងនៃការប្រើប្រាស់បច្ចេកវិទ្យាដើម្បីកសាងអច្ឆរិយៈពិភពលោកនិងប្រាង្គប្រាសាទដ៏អស្ចារ្យជាច្រើនដែលបន្តគង់វង្សអរិយកាល 1,000 ឆ្នាំហើយនឹងនៅបន្តស្ថិតស្ថេរទៅមុខសម្រាប់មនុស្សជាតិជាសាសនាបច្ចេកវិទ្យាជាលិចការជាសសរស្តម្ភដ៏សំខាន់ដែលទ្រទ្រង់វឌ្ឍនភាពរបស់មនុស្សជាតិជួយផ្ដល់ជាដំណោះស្រាយផ្សេងៗនិងធ្វើឲ្យជីវិតរស់នៅរបស់យើងកាន់តែប្រសើរងាយស្រួលជាងមុននិងជួយពង្រឹងវិសាលភាពសម្រាប់មនុស្សជាតិនិងសង្គមធម្មជាតិនិងភពផែនដីរបស់យើងជាងបានឆ្លងកាត់រលកជាច្រើននៃការជឿនលឿនផ្នែកបច្ចេកវិទ្យាផ្លាស់ប្ដូរនៅមូលដ្ឋានឧស្សាហកម្មទឹកពីសង្គមពួករួមនឹងអរិយាបទរបស់មនុស្សជាតិជាមួយនឹងការវិវត្តរីកចម្រើននៃបច្ចេកវិទ្យាយើងបានកាត់បន្ថយចម្ងាយនឹងភូមិសាស្ត្របង្កើនល្បឿននិងពង្រឹងសកលភាវូបនីយកម្មដែលបានជួយធ្វើឲ្យពិភពលោករបស់យើងកាន់តែខិតជិតគ្នានិងបង្កើតកលានុវត្តភាពលើទិដ្ឋភាពនៃការចែកលើកចំណេះដឹងនិងការធនធានសេដ្ឋកិច្ចសម្រាប់ពិភពលោកទាំងមូលខ្ញុំបាននិយាយបានថាអាស៊ានពិតជាទទួលបាននូវផលប្រយោជន៍យ៉ាងច្រើនពីសកលភាវូបនីយកម្មដែលគាំទ្រដល់ការរីកចម្រើននៃវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាហើយសកលភាវូបនីយកម្មនេះហើយដែលបានប្រែក្លាយតំបន់អាស៊ានពីតំបន់ដែលមានប្រទេសក្រីក្រច្រើនដល់ប្រទេសដែលទើបទទួលបានឯករាជ្យថ្មីថ្មីទៅជាមជ្ឈមណ្ឌលកំណើនដ៏សំខាន់របស់ពិភពលោកអនុលោកជំទាវលោកស្រីទៅពេលដែលបច្ចេកវិទ្យានិងវិទ្យាសាស្ត្របន្តវិវត្តក្នុងល្បឿនយ៉ាងលឿនយើងមានភាពចាំបាច់ដែលពិភពលោកត្រូវប្រើប្រាស់និងត្រួតពិនិត្យឲ្យបានម៉ត់ចត់លើបច្ចេកវិទ្យាដែលកំពុងលេចឡើងថ្មីដែលអាចមានលទ្ធភាពឥទ្ធិពលកែប្រែពិភពលោកយើងត្រូវតម្រង់ទិសវឌ្ឍនភាពនៃបច្ចេកវិទ្យាដើម្បីឲ្យវាអាចបម្រើនិងគាំទ្រដល់បរិយាបន្នភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនិងភាពធន់ក្នុងចំណោមបច្ចេកវិទ្យាជាច្រើនការជួបជុំគ្នាក្នុងសប្តាហ៍នេះជាឱកាសដ៏ល្អសម្រាប់យើងទាំងអស់គ្នាសិក្សាស្វែងយល់ពីប្រធានបទសំខាន់សំខាន់ពោលគឺការប្រើប្រាស់បញ្ញាសពនិមិត្តដំណើរទៅអនាគតជាមួយនឹងការប្រមូលផ្ដុំនិងចងក្រងនូវទិន្នន័យដ៏ច្រើនបញ្ញាសពនិមិត្តការបានคล้ายជាបច្ចេកវិទ្យាលេចធ្លោជាងគេនៅក្នុងចំណោមបច្ចេកវិទ្យាជាច្រើនមាន blockchain quantum computing data science machine learning augmented reality and virtual reality and deep learning បច្ចេកវិទ្យានឹងការកែប្រែ Zen នឹងការទីងទាត់ទិន្នន័យជីវសាស្ត្រលក្ខណៈលក្ខជាការពិតយើងអាចមើលឃើញការប្រើបញ្ញាសិប្បនិម្មិតស្ទើរតែគ្រប់ទីកន្លែងនៅក្នុងជីវិតរបស់យើងដែលតួជាកិច្ចការសាមញ្ញៗក្នុងការស្វែងរកព័ត៌មាននៅលើទូរស័ព្ទឆ្លាតវៃជាដើមទន្ទឹមនេះការផ្ដល់កលានុវត្តភាពច្រើនបញ្ញាសិប្បនិម្មិតក៏នាំមកនូវបញ្ហាប្រឈមផងដែរដូចជាបញ្ហាក្រមសីលធម៌បរិយាបន្ន
តម្លាភាពភាពស្មើគ្នាកង្វល់ឯកជនភាពនៃទិន្នន័យនិងតម្រូវការនៃការបណ្តុះបណ្តាលជាដើមដូច្នេះយើងត្រូវបោះជំហានទៅមុខដើម្បីដោយការប្រុងប្រយ័ត្នថ្ងៃនេះខ្ញុំចង់គូសរំលេចពីគោលការណ៍សំខាន់សំខាន់ពីរដែលខ្ញុំគិតថានឹងជួយតម្រង់ទិសក្នុងការឆ្លងកាត់បញ្ហាប្រឈមដូចជាកលានុវត្តភាពថ្មីថ្មីដែលស្ដែងឡើងតាមរយៈវិទ្យាសាស្ត្របច្ចេកវិទ្យានុវត្តរួមមានខ្ញុំចង់សង្កត់ធ្ងន់ទៅលើភាពចាំបាច់នៃការអភិវឌ្ឍ STI ជាមូលដ្ឋានសម្រាប់យកមនុស្សជាស្នូលយកប្រជាជនជាស្នូលយើងពិតជាមានសិទ្ធិក្នុងការទាញយកប្រយោជន៍ពីវឌ្ឍនភាពនៃបច្ចេកវិទ្យាក៏ប៉ុន្តែយើងក៏មានទំនួលខុសត្រូវក្នុងការធ្វើឲ្យមានតុល្យភាពនិងធានានូវអត្ថប្រយោជន៍នៃបច្ចេកវិទ្យាដែលបម្រើដល់មនុស្សជាតិវឌ្ឍនភាពថ្មីថ្មីដូចជា OpenAI Sora ជា model ដែលបានបំប្លែងអត្ថបទទៅជា video ឬកម្មវិធី Gemini របស់ Google ជាមកជាគំរូជា model នៃកម្មវិធីដែលមានឥទ្ធិពលដែលយើងអាចប្រើប្រាស់ក៏ប៉ុន្តែវាត្រូវការឲ្យយើងប្រើប្រាស់វាប្រកបដោយភាពប្រុងប្រយ័ត្នការចាប់យកបញ្ញាសិប្បនិម្មិត AI នេះត្រូវតែស្ថិតនៅក្នុងដែនកំណត់មួយដែលគិតគូរពីសិលធម៌និងតម្លៃសង្គមសាធារណជនទូទៅបានបង្ហាញពីការភ័យខ្លាចនិងការព្រួយបារម្ភទាក់ទងនឹងសិទ្ធិនិងទិន្នន័យឯកជនសភាពរបស់ពួកគេអាចនឹងរំលោភបំពានដោយសមត្ថភាពដ៏ខ្លាំងសម្បើមនៃ AI ប្រសិនបើគ្មានការអប់រំជំនាញជាមូលដ្ឋាននិងការចូលរួមជាមួយតំណតបប្រកបណាស់ពិតជាមានការលំបាកសម្រាប់អ្នកប្រើប្រាស់ជាទូទៅក្នុងការបែងចែកព័ត៌មានខ្លាំងខ្លាយពីព័ត៌មានពិតប្រាកដនិងការបែងចែករូបភាពដែលប្រឌិតដោយម៉ាស៊ីននិងរូបភាពដើមពីខ្លះការវិវត្តបែបនេះបែរជាបង្កជាការខាតបង់ដល់សង្គមនិងរដ្ឋាភិបាលទៅវិញការបំផ្លាញរូបភាពដើមតាមរយៈបច្ចេកវិទ្យាអាចយាយីដល់សតិអារម្មណ៍សង្គមសាធារណមតិហើយអាចបង្កឲ្យមានការបែងចែកនៅក្នុងសង្គមភាពច្របូកច្របល់អស្ថិរភាពនិងការប៉ះពាល់ដល់សុខដុមនៃសង្គមនិងសន្តិសុខដែរការប្រកាន់យកអភិក្រមដែលយកប្រជាជនជាស្នូលនៅក្នុងការប្រើប្រាស់ AI មានសារៈសំខាន់ខ្លាំងណាស់ហើយយើងត្រូវផ្លាស់ប្តូរអរិយប័ត្ររបស់យើងជាអ្នករៀបចំគោលនយោបាយអ្នកស្រាវជ្រាវស្ថាប័នឯកជនផងដែរទន្ទឹមនឹងនោះការប្រើប្រាស់ AI យើងក៏ត្រូវមានក្របខ័ណ្ឌគតិយុត្តដើម្បីគ្រប់គ្រងដល់វឌ្ឍនភាពនៃបញ្ញាសិប្បនិម្មិតដែលមានការចូលរួមពីភាគីទាំងពីគ្រប់ភាគីពាក់ព័ន្ធក្នុងស្មារតីនេះខ្ញុំសូមចូលទៅចំណុចទី2ដែលនិយាយអំពីសារៈសំខាន់នៃគោលការណ៍ពហុភាគីនិយមពហុភាគីនិយមគឺជាមធ្យោបាយដ៏មានប្រសិទ្ធភាពមួយនៅក្នុងការចាប់យកបច្ចេកវិទ្យាដែលជំរុញកំពុងលេចឡើងថ្មីដើម្បីធានាបច្ចេកវិទ្យានោះបម្រើដល់មនុស្សជាតិពហុនិយមមានសារៈសំខាន់ក្នុងការបង្កើនប្រសិទ្ធភាពតាមរយៈការស្រាវជ្រាវរួមការផ្លាស់ប្តូរការប្រាស្រ័យទាក់ទងរួមគ្នានិងបង្កើតភាពសុខដុមតាមរយៈការរៀបចំក្របខ័ណ្ឌនិងវេទិការួមនិងការរៀបចំរបៀបវារៈសម្រាប់ការអភិវឌ្ឍនិងវឌ្ឍនភាពរួមគ្នាជាការពិតប្រទេសទាំងឡាយត្រូវប្រកួតប្រជែងយ៉ាងខ្លាំងក្លានៅក្នុងការចាប់យកបច្ចេកវិទ្យាទំនើបបំផុតក៏ប៉ុន្តែយើងក៏ត្រូវធានាដែរថាយើងនៅតែអាចបង្កើតលំហសម្រាប់កិច្ចសហប្រតិការនៅក្នុងការប្រកួតប្រជែងដោយភាពខ្លាំងខ្លាញ់របស់យើងការកាត់ផ្តាច់និងការបែងចែកមិនគួរខ្លាយជាវិធានដែលយើងប្រកាន់យកនោះទេព្រោះថាបើយើងប្រកាន់យកអភិក្រមបែបនេះយើងនឹងត្រូវប្រឈមនឹងហានិភ័យខ្ញុំជឿជាក់ថាអាស៊ានដែលមានប្រវត្តិយូរលង់
ក្នុងការជំរុញកិច្ចសហប្រតិបត្តិការពហុភាគីក្នុងវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងអនុវត្តនេះគួរតែត្រូវខិតខំប្រឹងប្រែងតស៊ូមតិដើម្បីឲ្យខ្លាយកាន់តែខ្លាំងក្លាបន្ថែមទៀតអំពីភាពចាំបាច់នៃការប្រកាន់ខ្ជាប់គោលការណ៍ពហុនិយមពហុភាគីនិយមប្រព័ន្ធអេកូឡូជីវិទ្យាសាស្ត្របច្ចេកវិទ្យានិងអនុវត្តរបស់ជាតិពឹងផ្អែកយ៉ាងខ្លាំងទៅលើគោលការណ៍ពហុភាគីនិយមដែលចូលមូលដ្ឋានធារភាពសន្តិភាពសមធម៌ត្រង់ភាពនិងបរិយាបន្នភាពខ្ញុំមានសេចក្តីរីករាយចូលរួមជាមួយវឌ្ឍនភាពសម្រាប់បានក្នុងផែនការសកម្មភាពអាប៉ាស្ទីខ្ញុំសូមផ្ដល់អនុសាសន៍រៀបចំអាប៉ាស្ទីសម្រាប់10ឆ្នាំបន្ទាប់2026-2035ដែលយកចិត្តបន្ថែមចំពោះផលិតភាពទទួលបានបច្ចេកវិទ្យានិងការផ្ទេរបច្ចេកវិទ្យាប្រកបដោយសមធម៌ការអភិវឌ្ឍធនធានមនុស្សប្រកបដោយទេពកោសល្យចលិតភាពនៃបុគ្គលដែលមានទេពកោសល្យតាមរយៈការផ្ទេរបច្ចេកវិទ្យាការអភិវឌ្ឍធនធានមនុស្សនិងចលិតភាពរបស់ពួកគេក្នុងការពង្រឹងប្រព័ន្ធសហការរវាងទូអង្គនៃវិទ្យាសាស្ត្របច្ចេកវិទ្យានិងវត្តខ្ញុំសង្ឃឹមថាតាមរយៈការពិភាក្សានិងការផ្លាស់ប្ដូរស៊ីជម្រៅពេញមួយសប្ដាហ៍នេះយើងនឹងអាចដាក់ចេញនូវគំនិតជាក់ស្ដែងនិយមដែលមានមូលដ្ឋាននៅលើកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីនៅក្នុងទិសដៅពលឿនកិច្ចសហប្រការវិទ្យាសាស្ត្របច្ចេកវិទ្យានិងវត្តខ្ញុំសូមទូតអនុរដ្ឋជំទាវលោកស្រីមានសុខភាពល្អទទួលបានជោគជ័យចុងក្រោយខ្ញុំសូមប្រកាសបើកកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានហើយវិទ្យាសាស្ត្របច្ចេកវិទ្យានិងវត្តលើកទី20ចាប់ពីពេលនេះតទៅសូមអរគុណ